បាទសូមគោរពនឹងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាដែលកំពុងតែទស្សនាវីដេអូរបស់ Channel យើងខ្ញុំបាទហើយនៅពេលនេះខ្ញុំបានយកលើកយកនៅប្រធានបទមួយដែលទាក់ទងទៅនឹងអត្ថប្រយោជន៍របស់ទ្រព្យពុតលំញងបាទជាទូទៅប្រជាពលរដ្ឋខ្មែររបស់យើងគឺសឹងតែទូទាំងប្រទេសហើយដែលបានទទួលស្គាល់ថាទ្រព្យពុតលំញងដើមប្រភេទណារូបរាងបែបណាគឺប្រហែលជាបានដឹងអស់ហើយក៏ប៉ុន្តែអ្វីដែលមិនដឹងនោះគឺថាអត្ថប្រយោជន៍របស់ទ្រព្យពុតលំញងបាទគឺប្រហែលជាមិនទាន់ដឹងច្បាស់នៅឡើយទេបាទថ្មីថ្មីនេះគឺមានមតិមួយចំនួនថាមានគ្រូពេទ្យគាត់បានណែនាំឲ្យអ្នកទាំងអស់គ្នាបាទទទួលទានទ្រព្យពុតលំញងឲ្យបានច្រើនបាទពីព្រោះអីវាមានសារៈប្រយោជន៍សំខាន់សម្រាប់សុខភាពបាទដូច្នេះហើយបានជាខ្ញុំលើកយកនៅអត្ថប្រយោជន៍របស់ទ្រព្យពុតលំញងហ្នឹងមកជម្រាបជូនប្រិយមិត្តទាំងអស់គ្នាឲ្យបានដឹងបាទហើយនឹងអស់នៅការសង្ស័យបាទអញ្ចឹងសូមរីករាយជាមួយនឹងខ្ញុំបាទដូចតទៅទ្រព្យពុតលំញងជាបន្លែក្បែរផ្ទះងាយស្រួលរកងាយដាំយកមកធ្វើជាអាហារបានជាច្រើនមុខជាពិសេសគឺសម្លកកូរបាទសម្លកកូរគឺមិនដែលខានទេគឺឲ្យតែមានសម្លកកូរគឺយើងមិនងាយនឹងភ្លេចទ្រព្យពុតលំញងឡើយបាទពីព្រោះថាទ្រព្យពុតលំញងដាក់ទៅគឺមានរសជាតិឆ្ងាញ់បាទវាជាការបន្ថែមរសជាតិមួយទៀតបាទតែក្រៅពីមានរសជាតិឆ្ងាញ់ពិសាវាក៏នៅមានអត្ថប្រយោជន៍អាចជួយព្យាបាលជំងឺកាចសាហាវ4យ៉ាងនេះបានទៀតផងអូបាទមានសារៈសំខាន់ដល់ថ្នាក់ហ្នឹងអញ្ចឹងបានជាក្រុមគ្រូពេទ្យតែងតែណែនាំឲ្យពួកយើងទាំងអស់គ្នាហ្នឹងទទួលទានទ្រព្យពុតលំញងឲ្យបានច្រើនបាទអ្នកស្រាវជ្រាវឱសថបានស្រាវជ្រាវលក្ខណៈសម្បត្តិដ៏អស្ចារ្យរបស់ទ្រព្យពុតលំញងដោយបានរកឃើញថាវាមានគុណសម្បត្តិពិសេសអាចជួយព្យាបាលជំងឺដូចជាបាទជំងឺយ៉ាងណាទី1គឺជំងឺទឹកនោមផ្អែមទ្រព្យពុតលំញងមានសារជាតិបាទធីតភិនដែលអាចជួយបន្ថយកម្រិតជាតិស្ករក្នុងឈាមនិងសម្រួលឈាមឲ្យមានលំនឹងសម្រាប់អ្នកជំងឺទឹកនោមផ្អែមផងដែរសារធាតុនេះមានតួនាទីជួយការពារការរលាកនៅក្នុងពោះវៀនធ្វើឲ្យការរំលាយអាហារមានសភាពរលូនជួយស្រូបយកជាតិស្ករមានប្រយោជន៍និងរំលាយជាតិម្សៅយឺតៗនាំឲ្យកម្រិតនៃជាតិស្ករក្នុងឈាមស្ថិតនៅក្នុងកម្រិតធេរអូអស្ចារ្យណាស់បាទពិតជាអស្ចារ្យមែនទ្រព្យពុតលំញងបាទហើយចំណែកទី2គឺក្រជំងឺក្រពះបាទទ្រព្យពុតលំញងវាមានសារជាតិពិសេសមួយដែលអាចជួយជំងឺក្រពះឲ្យជាសះស្បើយទៅបានដែលបង្កឡើងដោយការប្រើប្រាស់គ្រឿងញៀនការសេពសូរានិងភាពតានតឹងជាដើមយ៉ាងមានប្រសិទ្ធភាពផងដែរអូអស្ចារ្យណាស់បាទសម្បីតែជំងឺក្រពះក៏ទ្រព្យពុតលំញងមានតួនាទីយ៉ាងអស្ចារ្យផងដែរសម្រាប់ព្យាបាលជំងឺក្រពះនេះបាទហើយចំណែកទី3គឺជំងឺខ្វះសារជាតិអាហារបាទអូសារជាតិអាហារគឺជាយើងចង់និយាយទៅលើវីតាមីនជាច្រើនបាទសារជាតិអាហារដែលយើងត្រូវទទួលទានហ្នឹងគឺមិនបានន័យថាយហូបនេះទៅវាដូចយើងខ្វះស្អីជាតិអីផ្សេងផ្សេងមិនមែនទេបាទគឺខ្វះជាតិវីតាមីនតែម្ដងបាទអញ្ចឹងទ្រព្យពុតលំញងនេះវាមានតួនាទីសំខាន់ណាស់សម្រាប់ទៅបំពេញបន្ថែមបាទពីព្រោះអីវាមានវីតាមីនជាច្រើនដែលរាងកាយរបស់យើងកំពុងតែរងចាំបាទបាទហើយជំងឺខ្វះសារជាតិអាហារវាមានផ្ទុកសារធាតុជាច្រើនដើម្បីជំនួយដល់រាងកាយក្នុងស្ថានភាពនៃការកង្វះអាហារូបត្ថម្ភឲ្យត្រឡប់មកមានដំណើរការជាធម្មតាវិញបាទហ្នឹងហើយអាហារូបត្ថម្ភនេះយើងដឹងស្រាប់ហើយគឺយើងវាជាប្រភពនៃវីតាមីនហ្នឹងឯងបាទ4ជំងឺស្ទះសរសៃឈាមទ្រព្យពុតលំញងជាអាហារដ៏អស្ចារ្យដែលមានផ្ទុកមកជាមួយនៅក្រុមសារធាតុ
ដែលមានសមត្ថភាពអាចជួយកាត់បន្ថយកម្រិតកូឡេស្តេរ៉ុលនៅក្នុងឈាមនិងជំរុញឲ្យថ្លើមអាចស្រូបយកកូឡេស្តេរ៉ុលឲ្យមានប្រយោជន៍នៅក្នុងឈាមបានបន្ថែមទៀតព្រមទាំងរារាំងនៃការស្រូបយកកូឡេស្តេរ៉ុលអាក្រក់ចូលទៅក្នុងពោះវៀនជួយការពារការស្ទះសរសៃឈាមបានយ៉ាងល្អប្រសើរទៀតផងដូច្នេះការបរិភោគត្រប់ពុតលំញងជាទូទៅគឺពិតជាបានផ្ដល់នូវផលប្រយោជន៍មិនធម្មតាឡើយហេតុនេះអ្នកមិនចេះភាសាគួរតែសាកល្បងទាំងអស់គ្នានិងមិនគួរស្ទាក់ស្ទើរទៀតទេក្នុងនោះក្នុងការចែករំលែកអាហារល្អល្អនេះដល់មនុស្សជាច្រើនជាទីស្រឡាញ់ក្នុងក្រុមគ្រួសារបាទឃើញថាត្រប់ពុតលំញងគឺមានមិនមែនតែសារៈសំខាន់4ចំណុចនោះទេបាទវានៅមានច្រើនចំណុចទៀតប៉ុន្តែនេះគឺជាលក្ខណៈសង្ខេបខ្លីបាទដើម្បីជូនប្រិមិត្តទាំងអស់គ្នានឹងគាត់គួរតែទទួលទានត្រប់ពុតលំញងឲ្យបានច្រើនបាទពីព្រោះវាមានអាហារូបត្ថម្ភជាច្រើនជាវីតាមីនដែលរាងកាយនឹងហ្នឹងឯងវីតាមីនសំខាន់សំខាន់ល្អល្អជាច្រើនដែលរាងកាយទន្ទឹងរង់ចាំពីព្រោះអីកាលណាយើងទទួលទាននៅរបបអាហារមិនបានត្រឹមត្រូវក៏ធ្វើឲ្យរាងកាយរបស់យើងគឺខ្វះនៅជាតិវីតាមីនជាច្រើនផងដែរអញ្ចឹងយើងគួរតែជ្រើសរើសយកនៅអាហារប្រភេទណាដែលសម្បូរទៅដោយវីតាមីនច្រើនបាទមានដូចជាត្រប់ពុតលំញងមានដូចជាបន្លែមរុំបាទនោះគឺសិតសឹងទៅជាស្ដេចថ្នាំហើយបាទអញ្ចឹងអត្ថបទនេះគឺបានមកដល់ទីបញ្ចប់ហើយបាទខ្ញុំបានដែលជាអ្នកអត្ថាធិប្បាយសូមអរគុណនិងសូមធ្វើការខន្តីអភ័យទោសចំពោះរាល់កំហុសខុសឆ្គងដែលមានការអត្ថាធិប្បាយទៅមានការខ្វះច្រឡោះខ្វះខាននៅកន្លែងណានឹងសូមមេត្តាខន្តីអភ័យទោសផងដែរបាទ